ៃប្រទេសអ៊ីតាលីតើណាសម្បត្តិហេប្រឺនេះផ្ញើទៅឲ្យក្រុមជំនុំនៅប្រទេសអ៊ីតាលីប៉ុន្តែអ្នកដែលសរសេរនេះមិនបានសរសេរនៅក្នុងក្រុងប្រទេសអ៊ីតាលីទេប្រហែលជានៅក្រៅបានផ្ញើមកឲ្យឃើញទេជួបបាននៅជាមួយគ្នាចាំបានសរសេរស្អីមកប្រាប់បន្តទៅចេះគាត់អ្នកនិពន្ធគឺនៅក្រៅពីប្រទេសអ៊ីតាលីបានសរសេរផ្ញើមកឲ្យក្រុមជំនុំនៅអ៊ីតាលីអ្នកនិពន្ធបានស្គាល់ពួកអ្នកអានសម្បត្តិគឺពួកក្រុមជំនុំពិតប្រាកដលោកអ្នកនិពន្ធបាននិយាយសម្ដៅទៅពួកជំនុំថាព្រលឹងវិញ្ញាណបានត្រឡប់ជាប្រងើយនិងមិនស្ដាប់ spiritual no doless រិលអស់ហើយព្រលឹងវិញ្ញាណក្រុមជំនុំនៅអេនៅហេប្រឺនវារិលអស់ហើយដូចកបិតចឹងវារិលអស់ហើយលេងមុតលេងមុតហើយលេងសូវសប្បាយចិត្តជាមួយព្រះទៀតហើយមិនសូវរវាងទៅវិញមិនសូវឧស្សាហ៍ជាមួយព្រះទេខ្ជិលហើយក្រុមជំនុំនៅហេប្រឺនោះគាត់ខ្ជិលហើយគាត់ដាក់ខិតលខាអស់ហើយចង់ចប់ទៅហើយបានជាលោកអ្នកនិពន្ធសរសេរកពីហេប្រឺនោះផ្ញើទៅឲ្យក្រុមជំនុំហេប្រឺក្រុមជំនុំនៅហេប្រឺក្រុមជំនុំហេប្រឺហ្នឹងនៅអ៊ីតាលីហ្នឹងឥឡូវយើងមើលខកពីមើលតែគាត់មើលតែក្នុងហេប្រឺហ្នឹងចំពោះ6ចំពោះ6ខ9ដល់ខ109ដល់106 6 9ដល់10ហេប្រឺចំពោះ6 ខ 9ពួកស្គួនភ្ញាអើយណាហើយក្រុមជំនុំថាពួកស្គួនភ្ញាអើយទោះបើយើងខ្ញុំនិយាយដូចនេះក៏ដែរគង់តែយើងខ្ញុំទុកចិត្តខាងឯអ្នករាល់គ្នាថាបានសេចក្តីប្រសើរជាងគឺជាសេចក្តីដែលត្រូវខាងសេចក្តីសង្គ្រោះវិញត្បិតព្រះទ្រង់មិនមែនជាអ្នករមើលគុណដែលទ្រង់នឹងផ្លិចការអ្នករកគ្នាធ្វើនិងសេចក្តីស្រឡាញ់ដែលអ្នករកគ្នាបានសម្ដែងដល់ព្រះនាមទ្រង់ដោយបានបំរើពួកបរិសុទ្ធហើយនៅតែបំរើទៀតនោះទេឃើញទេដូច្នេះអ្នកនិពន្ធគម្ពីរហេប្រឺនេះស្គាល់ក្រុមជំនុំនៅហេប្រឺបានក៏ធ្លាប់ទៅបង្រៀនធ្លាប់ទៅអធិប្បាយធ្លាប់ទៅសួរសុខទុក្ខបានជាអ្នកនិពន្ធគម្ពីរហេប្រឺនេះហៅថាក្រុមជំនុំហេប្រឺថាពួកស្គាល់ភ្ងាណាដូច្នេះសម្ដែងឲ្យឃើញអំពីឲ្យឃើញឲ្យនឹករំលឹកភាពឧស្សាហ៍របស់ក្រុមជំនុំហេប្រឺដែលគាត់ធ្លាប់មានថាចាំព្រះមិនភ្លេចពីអ្នករាល់គ្នាទេព្រះនៅតែថែរក្សាព្រះនៅតែជាព្រះដែលយកចិត្តទុកដាក់ដល់ក្រុមជំនុំដដែលការងារដែលបងប្អូនធ្វើបម្រើព្រះនោះវាអត់មែនថាអត់ប្រយោជន៍នោះទេមានសក្តិជំនឿពោពេញឡើងលើកទឹកចិត្តគ្នាបម្រើព្រះតទៅទៀតឥឡូវមើលកន្លែងមួយទៀតចំពុក10ពុទ្ធ10ខ32
ចូលនឹកចាំពីជន់មុនចាំពីជន់មុនគឺការដែលអ្នករាល់គ្នាទើបនឹងបានភ្លឺឡើងនោះក៏ទ្រាំនឹងទុកលំបាកទាំងតតាំងជាខ្លាំងដែរដោយសារគេយកអ្នករាល់គ្នាទុកជាលបែងមើលលេងនេះគេយកគ្រីស្ទានទៅកាប់សម្លាប់ធ្វើនៅឲ្យកាប់ចាក់គ្នាដុតទាំងរស់ឲ្យតោឲ្យខ្លាឲ្យអ៊ីស៊ីជាលបែងនៅក្នុងនៅអ៊ីតាលីនោះមិនអាចឃើញទេតែអាមូសៀមតើតែយកស្តេឌីមនោះគេហៅស្អីនោះស្តាតណាអាកន្លែងនោះមានតែចូលមើលហ្នឹងហើយតែឲ្យតោចេញមកស៊ីចាប់គ្រីស្ទានទៅឲ្យតោចេញមកស៊ីទៅគេយកគ្រីស្ទានណាទៅលបែងមើលលេងកំសាន្តតែពួកសាសរ៉ូមនឹងពួកអ៊ីតាលីហ្នឹងគឺជាកន្លែងទីក្រុងធំបំផុតរបស់រ៉ូមហើយរាជអាណាចក្ររ៉ូមហើយទាំងថ្មាស់តែដៀលហើយធ្វើទុកដល់អ្នកគ្នាយ៉ាងអ្នករស់គ្នានោះម្យ៉ាងហើយមួយទៀតឲ្យអ្នករស់គ្នាបានរាប់ប្រសពនឹងពួកអ្នកដែលត្រូវរងទុកលំបាកម្យ៉ាងផងត្បិតអ្នករស់គ្នាមានចិត្តអាណិតអាសូរដល់ពួកអ្នកដែលជាប់ចំណងក៏ទ្រាំឲ្យមនុស្សប្លន់យករបស់ទ្រព្យខ្លួនដោយអំណរដោយដឹងថាខ្លួនមានទ្រព្យសម្បត្តិដែលប្រសើរជាងហើយនៅជាប់ដបផងនៅឯឋានសួគ៌ដូច្នេះកុំឲ្យបោះបង់ឃើញទេកុំឲ្យបោះបង់ចោលសេចក្តីក្លាហានរបស់អ្នករាល់គ្នាដែលមានរង្វាន់ជាធំនោះឡើយត្បិតអ្នករាល់គ្នាត្រូវការនឹងសេចក្តីអត់ធ្មត់ដើម្បីបានទទួលសេចក្តីដែលបានសន្យាធ្វើតាមព្រះハរតីព្រះចប់បដោយទៅពីព្រោះទៅតែបន្តិចទៀតនោះព្រះអង្គដែលត្រូវមកត្រូវនឹងយាងមកឥតបងអង្គឡើយតែពួកមនុស្សសុចរិតនឹងរស់នៅដោយអាងសក្តិជំនឿបើអ្នកណាថយទៅវិញនោះចិត្តគេគ្មានសក្តិអំណរចំពោះអ្នកនោះទេតែយើងរាល់គ្នាមិនមែនជាពួកអ្នកដែលថយទៅវិញឲ្យត្រូវវិនិច្ឆ័យនោះឡើយគឺជាអ្នកដែលមានសក្តិជំនឿសម្រាប់ឲ្យប្រលឹងបានសងគ្រោះវិញតទៀតប្រយុទ្ធទៀតតទៀតអូខេឥឡូវមកបញ្ចប់នៅកន្លែងនេះដែលនិយាយពីអ្នកនាំមុខនេះជំពូក13ខ7ជំពូក13ខ7ចូលនឹកចាំពីពួកអ្នកនាំមុខដែលបានផ្សាយព្រះបន្ទូលមកអ្នករាល់គ្នាឥឡូវតែត្រូវតែត្រាប់តាមសេចក្តីជំនឿរបស់អ្នកទាំងនោះទាំងពិចារណាមើលចុងបំផុតនៃកិរិយាគីផងត្បិតព្រះយេស៊ូវគ្រីស្ទទ្រង់នៅតែដដែលគឺពីថ្ងៃម្សិលថ្ងៃនេះហើយនៅដល់អស់កាលជានិច្ចតទៅដូច្នេះកុំឲ្យបណ្ដាច់បណ្ដោយតាមសេចក្តីបង្រៀនផ្លាច់ផ្លាច់ឡើយត្បិតគួរឲ្យចិត្តបានតាំងនៅខ្ជាប់ខ្ជួនដោយព្រះគុណមិនមែនដោយចំណេះអាហារទេតែពួកអ្នកប្រព្រឹត្តតាមសេចក្តីទាំងនោះមិនបានប្រយោជន៍អ្វីពីនោះមកឡើយយើងរាល់គ្នាមានអាសនៈមួយដែលពួកអ្នកបម្រើនៅក្នុងរោងឧបោសថគេគ្មានច្បាប់នឹងចូលមកបរិភោគពីអាសនៈនោះទេត្បិតសត្វទាំងប្រមាណ
ដែលសម្ដេចសង្ឃបាននាំយកឈាមចូលទៅក្នុងទីបរិសុទ្ធដោយព្រោះបាបនោះត្រូវដុតនៅខាងក្រៅទីសំសាអូខេនេះនិយាយអំពីរបៀបសាសយូដាហ្នឹងដូច្នេះកន្លែងហ្នឹងបញ្ជាក់ថាក៏មិនអោយពួកសាសយូដាហ្នឹងត្រឡប់ទៅរបៀបផ្លែបង្គំអបិញីទំនៀមទម្លាប់យ៉ាញ់បុជាអីសាសយូដាទៀតទេណាដូច្នេះអ្នកនិពន្ធក៏ពីហេប្រឺនោះថាអោយតស៊ូឡើងតទៀតពីព្រោះឲ្យស្ដាប់តាមអ្នកនាំមុខឲ្យស្ដាប់តាមពីព្រោះគ្រូកង្វៀនអ្នកថែរក្សាក្រុមជំនុំនឹងគាត់ស្ដាប់ទៅហើយខែអរគុណព្រះអង្គដែលយើងផ្អាកប៉ុណ្ណឹងសិនចាស់ចាំថ្ងៃក្រោយតទៅទៀតពីបីដងទៀតបានចប់ពីហេប្រឺសូមយើងបានសម្រួលចិត្តអធិដ្ឋានព្រះចាស់ហើយទុំអរគុណព្រះអង្គចំពោះព្រះបន្ទូលចំពោះអ្វីទាំងអស់ដែលព្រះអង្គជាអ្នកថែរក្សាបង្រៀនការពីប្រទីនប្រពោឲ្យទុំគំរងចាំឲ្យទុំគំឧស្សាហ៍ទុំគំបានស្វាត់ជាទុំគំយកចិត្តទុកដាក់ឲ្យទុំគំបានពិចារណាសេចក្ដីគិតឲ្យទុំគំបានអនុវត្តតាមឲ្យទុំគំមានសេចក្ដីសង្ឃឹមឲ្យទុំគំមានសេចក្ដីជំនឿឲ្យទុំគំបាននៅខ្ជាប់ខ្ជួនជាមួយព្រះអង្គរហូតផងដែរដូច្នេះសូមព្រះអង្គម្ចាស់ជាព្រះដែលសន្យានៅក្នុងគម្ពីរហេប្រឺថាព្រះអង្គនៅតដែលព្រះអង្គពីសម័យថ្ងៃនេះនៅថ្ងៃអនាគតព្រះអង្គនៅតដែលដូច្នេះព្រះអង្គមិនដែលភ្លេចព្រះអង្គមិនដែលខានព្រះអង្គនឹងយាងមកក្នុងពេលឆាប់ៗនេះទុំគប់សង្ការទាំងអស់នេះដោយនៅព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គ